នៅសុកប្តីថាអូនបងចង់ញ៉ាំឆាត្រប់ហើយដល់ពេលខ្ញុំទៅផ្សារទៅឃើញត្រប់ល្អបើសិនជាអត់ល្អក៏ខ្ញុំអត់ធ្វើដែរបងប្អូនពីខែត្រជាក់ហ្នឹងគឺអត់សូវមានទេហើយថ្លៃទៀតឥឡូវជិតចូលខែក្តៅអញ្ចឹងធូរថ្លៃហើយឃើញនៅខ្ចីល្អបងប្អូនហើយខ្ញុំទិញប្រហែលជាជិត3គីឡូខ្ញុំលាងទឹកស្អាតហើយខ្ញុំយកអាំងទាំងមូលនៅក្នុងអូវិនណាបងប្អូននៅក្នុងជាក្រានកម្ដៅគឺខ្ញុំដាក់អាំងទាំងអស់អញ្ចឹងតែម្ដងហើយនៅក្នុងអូវិនខ្ញុំហ្នឹងគឺខ្ញុំអាំងនៅខាងជាន់ក្រោមគឺខាងក្រោមហ្នឹងគេអត់ឲ្យបិទទ្វារចិត្តទេបងប្អូនគឺចំហអញ្ចឹងទៅហើយតមកដាក់អាំងមកអញ្ចឹងណាបងប្អូនហើយពេលហើយយើងអសាប្រែផងព្រោះខ្លាចខ្លោចហើយនៅពេលដែលដាក់អាំងប្រែចំហៀងទៅមួយចំហៀងរួចហើយគឺក្នុងរយៈពេលដែលចាំត្រប់អាំងហ្នឹងគឺខ្ញុំទៅឆាសាច់ហ្នឹងបងប្អូនគឺខ្ញុំឆាសាច់ផ្សេងហើយបានខ្ញុំយកមកចាក់ពីលើត្រប់ពីមុនហ្នឹងខ្ញុំចូលចិត្តឆាច្បល់ចូលជាមួយត្រប់ជាមួយសាច់ជាមួយគ្នាប៉ុន្តែក្រោយមកទៀតគឺខ្ញុំអត់ធ្វើអញ្ចឹងទៀតទេគឺខ្ញុំដាក់អាំងត្រប់ហើយរៀបដាក់ចានហើយបានខ្ញុំឆាសាច់ដាក់ពីលើក្រោយហើយឥឡូវមកមើលការឆាសាច់របស់ខ្ញុំវិញគឺខ្ញុំដាក់ខ្លាញ់អញ្ចឹងទៅខ្ទឹមសដែលច្រាំហើយហ្នឹងយកមកបំពងឲ្យឈ្ងុយអញ្ចឹងណាបងប្អូនហើយដាក់សាច់ជ្រូកចិញ្ច្រាំសាច់ជ្រូកចិញ្ច្រាំហ្នឹងគឺខ្ញុំប្រើកន្លះគីឡូឯងព្រោះខ្ញុំអត់សូវចូលចិត្តសាច់ច្រើនខ្ញុំចូលចិត្តសាច់តិចអញ្ចឹងកន្លះគីឡូគឺគ្រាប់ហើយត្រប់3គីឡូហ្នឹងបកមកបានតែបន្តិចទេបងប្អូនអត់ច្រើនទេហើយម្ហូបមួយមុខនេះកូនខ្ញុំអត់ចេះញ៉ាំទេព្រោះភាគច្រើនគឺគាត់អត់ចូលចិត្តមានបន្លែអញ្ចឹងណាឲ្យតែបន្លែគាត់ឆ្កឹះចេញហើយបងប្អូនអញ្ចឹងហើយខ្ញុំឆាត្រប់មួយមុខនេះគឺខ្ញុំញ៉ាំតែ2នាក់ទេដេកប្រពន្ធខ្ញុំ2នាក់គឺល្មមតែម្ដងហើយគាត់យកទៅធ្វើការទៀតហើយដំបូងឡើយឆាសាច់ឲ្យឆ្អិនហើយខ្ញុំដាក់ទឹកត្រី1ស្លាបព្រាដាក់អំបិលកន្លះស្លាបព្រាបាយម្សៅស៊ុបមាន់កន្លះស្លាបព្រាបាយស្ករ raw sugar ហ្នឹងខ្ញុំប្រើ2ស្លាបព្រាបាយបន្ទាប់មកខ្ញុំប្រើម្រេចណាបងប្អូនម្រេចខ្ញុំប្រើកន្លះស្លាបព្រាបាយហើយខ្ញុំឆាចូលគ្នាឲ្យឈ្ងុយបងប្អូនឆាចូលគ្នាឲ្យឈ្ងុយហើយខ្ញុំលួចទឹកជាចូលបន្តិចគឺទឹកសាបរបស់យើងហ្នឹងចាក់ចូលកន្លះកូនចានចង្កឹះហើយខ្ញុំរំងាស់ទុកឲ្យឆ្អិនសាច់ជ្រូកបងប្អូនព្រោះអីសាច់ជ្រូកគឺខ្ញុំត្រូវការឲ្យឆ្អិនខ្លាំងអញ្ចឹងណាតបមកបានខ្ញុំដាក់ទឹកប្រេងខ្យង1ស្លាបព្រាបាយទៀតដើម្បីឲ្យមានរសជាតិឈ្ងុយឆ្ងាញ់ណាបងប្អូនហើយបន្ទាប់មកយើងកូរឲ្យសព្វចូលគ្នាអញ្ចឹងណាសាច់ជ្រូកឆ្អិនហើយសាច់ជ្រូកឆ្អិនហើយខ្ញុំក៏ដាក់ស្លឹកខ្ទឹមខ្លះស្លឹកខ្ទឹមគឺខ្ញុំហាន់ច្រើនដែរប្រហែល5ដើបបងប្អូនបន្ទាប់មកខ្ញុំរំលែកទុកពាក់កណ្ដាលទុករោយពីលើហើយនឹងពាក់កណ្ដាលទៀតគឺខ្ញុំដាក់ចូលក្នុងសាច់ដែលយើងឆានឹងតែម្ដងហើយត្រប់ដែលខ្ញុំដាក់អាំងហ្នឹងគឺឆ្អិនហើយខ្ញុំបិទភ្លើងហ្នឹងគឺខ្ញុំទុកឲ្យត្រជាក់ហើយបានខ្ញុំយកមកបកសំបកចេញណាបងប្អូនបកសំបកចេញហើយខ្ញុំរៀបដាក់លើចានទាំងមូលហ្នឹងខ្ញុំគាត់ថាយកកាបិតមកកាត់ពាក់កណ្ដាលណាគឺរួចរាល់ហើយដាក់លើចានហើយបន្ទាប់មកដាក់សាច់ឆាពីលើនឹងតែម្ដងបងប្អូនហើយឆ្លៀតឱកាសនេះដែរខ្ញុំចង់មកណែនាំបងប្អូនឬក៏ប៉ាម៉ាក់ដែលគាត់មានបំណងចង់រកចំណូលបន្ថែមដែលមិនប៉ះពាល់ការងារប្រចាំថ្ងៃខ្ញុំសូមណែនាំអាជីវកម្ម Digital Online អាជីវកម្ម Digital Online ជាអាជីវកម្មស្របច្បាប់ត្រឹមត្រូវច្បាស់លាស់មិនមែនជាអាជីវកម្មបោកប្រាស់មិនមែនជាអាជីវកម្មពីរ៉ាមីតអាជីវកម្ម Digital Online ជាអាជីវកម្មដែលធ្វើនៅកន្លែងណាក៏បានព្រោះអាជីវកម្មមានប្រព័ន្ធអ៊ីនធឺណិតរត់ឲ្យអូតូ24ម៉ោងក្នុង7ថ្ងៃមិនមានបទពិសោធន៍មិនមានជំនាញមិនមានបច្ចេកទេសក្នុងការប្រើ laptop មិនមានជំនាញក្នុងការប្រើប្រាស់ប្រព័ន្ធ social media មិនសូវចេះអង់គ្លេសក៏អាចធ្វើបានព្រោះអាជីវកម្មមានអ្នកបង្រៀនមានអ្នកណែនាំបងប្អូនចង់ដឹងព័ត៌មានលម្អិតអាចចូលទៅ website របស់ខ្ញុំ www.silichang.com ហើយចូលចុះឈ្មោះដាក់អាសយដ្ឋានអ៊ីមែលរបស់បងប្អូនហើយចុចលឿនមកបងប្អូននឹងទទួលបានវីដេអូ90នាទីដោយឥតគិតថ្លៃពីព័ត៌មានបន្ថែមហើយឥឡូវងាកមកមើលឆាត្រប់ខ្ញុំវិញគឺខ្ញុំបកទាំងមូលបែបនេះបងប្អូនហើយខ្ញុំគ្រាន់តែកាត់ជាពីរបែបហ្នឹងទៅបន្ទាប់មកសាច់ដែលខ្ញុំឆាហើយហ្នឹងគឺខ្ញុំដាក់ស្រោចពីលើអញ្ចឹងណាបងប្អូនស្រោចពីលើឲ្យសពលើត្រប់នឹងហើយបន្ទាប់មកខ្ញុំរោយស្លឹកខ្ទឹមថែមពីលើបន្តិចទៀតគឺរួចរាល់ហើយបើរសជាតិសាច់ដែលឆាហ្នឹងបងប្អូនអាចភ្លក់មើលហើយថែមថយរសជាតិតាមចំណង់ចំណូលចិត្តហើយខ្ញុំភ្លក់ហើយល្មមរសជាតិដែលខ្ញុំចង់បានហើយគឺខ្ញុំយកមកចាក់លើត្រប់ដែលកាត់ហើយបកហើយនៅលើចានហ្នឹង
រួចរាល់ជាការស្រេចវីដេអូថ្ងៃនេះមានតែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនាបាយបាយ